ក្យបូជានៅក្រុងសំរងខេត្តឧត្តរមានជ័យនិយាយបរិស័ទនៅតាមសហឋានប្រពុតមានសេចក្តីជ្រះថ្លាអនុមោទនាព្រៃអរមានការបូជានៅជាបច្ច័យប្រជានៅសំភារៈតតសតក្នុងចំណីនេះទៅជាភេសជ្ជៈផ្សេងផ្សេងនិងប្រទានដល់ព្រះសង្ឃទៅជាជ័យជូនទៅដល់នៅក្នុងផងទាំងនេះដើម្បីអនុមោទនាព្រៃអរនេះជាការនិយាយទៅទៅទរានមែនទៅណែទៅណែ